បងប្អូនដំណើរមកកាន់ទឹកដីបរិសុទ្ធនៃព្រះអង្គចាស់នេះជាដំណើរអស្ចារ្យសម្រាប់ខ្ញុំមិនរាប់ថាដំណើរនេះជាដំណើរកំសាន្តវិស្មកាលទេតែជាពន្ធកិច្ចរបស់ព្រះអង្គចាស់ព្រោះទ្រង់បានឲ្យមនុស្សម្នាក់មកចេញដំណើរនេះទាំងស្រុងសម្រាប់ខ្ញុំផ្ទាល់ព្រមទាំងក្រុមជំនុំជួយផ្គត់ផ្គង់បន្ថែមសម្រាប់សម្រួលឲ្យប្រពន្ធខ្ញុំបានមកជាមួយផងនេះជាការអស្ចារ្យណាស់សម្រាប់ខ្ញុំសូមអរគុណព្រះអង្គនិងអរគុណដល់បងប្អូនដែលផ្គត់ផ្គង់ក្នុងដំណើរនេះក៏សូមព្រះអង្គប្រទានពរដល់បងប្អូនទាំងអស់បានជាបរិបូរណ៍ដែរដូច្នោះហើយបានជាខ្ញុំខំប្រឹងរៀបចំវីដេអូឃ្លីបនេះដើម្បីចែកចាយជូនដល់បងប្អូនជាចំណេះដឹងបងប្អូននេះជាដំណើរទស្សនកិច្ចទី2ក្នុងថ្ងៃទី3របស់យើងកំពុងធ្វើដំណើរឆ្ពោះទៅកាន់ទីក្រុងចាស់បុរាណមួយឈ្មោះថាបេសានដែលស្ថិតនៅជាប់ព្រំប្រទល់ West Bank ខាងជើងដើម្បីឲ្យបងប្អូនបានយល់ច្បាស់បន្ថែមទៀតខ្ញុំនឹងបង្ហាញជូនផែនទីនៃប្រទេសអ៊ីស្រាអែលសម្រាប់បងប្អូនដែលយកចិត្តទុកដាក់នឹងទឹកដីបរិសុទ្ធរបស់ព្រះអង្គម្ចាស់បងប្អូននេះជាផែនទីនៃប្រទេសអ៊ីស្រាអែលគឺផ្ទៃពណ៌លឿងជាទឹកដីដែលកាន់កាប់និងរស់នៅដោយជនជាតិជ្វីសឬអ៊ីស្រាអែលចំណែកឯផ្នែកពណ៌បៃតងខ្ចីដែលរស់នៅកាន់កាប់ដោយប៉ាឡេស្ទីនផ្នែកធំនៅកណ្ដាលហៅថា West Bank ផ្នែកជាប់សមុទ្រមេឌីតេរ៉ាណេហៅថា Gaza និងបែកខាងលើហៅថា Golan Heights ដែលនាយកប្រតិភូសហរដ្ឋអាមេរិកលោក Donald Trump បានប្រកាសទទួលស្គាល់ថាជាទឹកដីរបស់អ៊ីស្រាអែលកាលពីខែ3ឆ្នាំ2019ថ្មីថ្មីនេះពណ៌ផ្ទៃមេឃខាងលើជាបឹងហ្គាលីឡេនិងផ្ទៃមេឃខាងក្រោមជា Dead Sea ឬហៅថាសមុទ្រស្លាប់ប្រទេសអ៊ីស្រាអែលមានទំហំតូចជាងប្រទេសកម្ពុជាប្រហែលជា9ដងមានប្រជាជន16លាននាក់គឺប្រជាជនអ៊ីស្រាអែល9លាននាក់និងប៉ាឡេស្ទីន7លាននាក់ទីក្រុងបេតសានភាសាហេប្រូហៅថាបេតឆានដែលយើងកំពុងធ្វើដំណើរទស្សនកិច្ចនៅពេលនេះគឺស្ថិតនៅជាប់នឹងព្រំប្រទល់ West Bank ខាងជើងគឺនៅលេខ11ក្នុងផែនទីបងប្អូនឃើញជាប់នឹងផ្នែកពណ៌បៃតងខាងជើងនេះទីនេះគឺជាកន្លែងដែលស្ដេចសូលនិងកូនប្រុសទាំង3បានស្លាប់ជាមួយគ្នាក្នុងសង្គ្រាមជាមួយនឹងប៉ាឡេស្ទីនលើក្នុងព្រះគម្ពីរសាមយអែលទី1ចំពុក31ខ8ដល់13បងប្អូននៅលើនេះយើងបានមកដល់ទីក្រុងបេឆាន់ហើយយើងឃើញថាទីក្រុងនេះដូចជាធំរុងរឿងណាស់នៅចំនួននោះ
ហើយនៅពេលដែលយើងឃើញទីក្រុងបាក់បែកនេះយើងមានការចាប់អារម្មណ៍ទៅលើសម័យអង្គរដ៏រុងរឿងនៃប្រទេសកម្ពុជាដែរប៉ុន្តែបងប្អូនទីក្រុងនេះគឺនៅក្នុងជំនាន់សតវត្សទី1មុនគ្រិស្តសករាជយើងឃើញថាទីក្រុងនេះមានចំណាស់ចាស់ជាងអង្គរវត្តយើងគឺអង្គរវត្តក្នុងសម័យសតវត្សទី13មកហើយគេបងប្អូនប្រសិនណាបើយើងងាកទៅមើលប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានៅក្នុងសតវត្សទី1ថាក្នុងរជ្ជកាលណាបាទបងប្អូនដឹងពីប្រវត្តិសាស្ត្រនៃប្រទេសខ្មែរយើងនៅក្នុងសតវត្សទី1ប្រហែលជាក្នុងសម័យព្រះនាងលីវីនិងព្រះនាងសោមានិងព្រះបាទទុំទៀនបងប្អូននេះមិនមែនជាប្រាសាទទេប៉ុន្តែជាទីក្រុងនៅជំនាន់ស្ដេចហេរ៉ូដឌឹក្រេតបងប្អូននេះជាមណ្ឌលកីឡាហើយបងប្អូនឃើញហើយជាកៅអីជាស្តាតបងប្អូនជាមណ្ឌលកីឡារបស់ស្ដេចហេរ៉ូដThere was a wall that prevented the view of the sea. So over here you will see that wall that will help in the rising wave of the sound to get all the way to the ocean. You want one with you in it? Yeah. Horizontal or vertical? I don't care. Where I look the least fat. Well, then we'll just go from like chest up. Okay. Want one? Oh, I can do it. Okay. Thank you. Thank you so much. No problem. ដឹងគេធ្វើម៉េចចសគ្រូអើលើកយ៉ាងចឹងអីគួយឆ្ងល់ Amazing Yeah មើលតែចសហ្នឹងដឹងលើកមិនរួចอ
Mosaics that you see on the ground over here, that will be from the Byzantine period. These will be the original. But as we move up, you will see that the streets were covered with marble. And this is when Beit Shan was prospered during the Byzantine period. បងប្អូនឃើញហើយនៅចំនួននោះគេអាចធ្វើកម្រាលថ្មយ៉ាងស្អាតរួចទៅហើយខ្ញុំជឿថាបងប្អូនក៏យល់ដែរថាចម្ការដៃនេះគឺជាចម្ការថ្មីដែលគេធ្វើជំនួសដល់ចម្ការថ្មដើម្បីឡើងទៅដំណាក់ស្ដេចខាងលើបងប្អូនឃើញសសរធំធំនេះមិនមែនជាសសរស៊ីម៉ង់ទេគឺជាថ្មបងប្អូនថ្មម៉ាប៊ូលថ្មទាំងមូលទាំងដងហើយគេបានសឹកខាត់យ៉ាងរលោងបាទគេទំឡើអឺអខ្លះគេលើកបញ្ឈរឡើងវិញដល់គាត់និយាយយេពូវាអឺខ្វេកmaintain go what thom hai na thom yeung go what ni I don't know what they do this year tha this is really so so dal rolum ba bai ni khu mok pi nien ka rom chuoy phang dai pi yu chnam hai ni min masin nei drill ai dai
สมัยทั้งAnd it's almost 1,000 years before Christ. Is it before Angkor Wat or in Angkor Wat? Oh, way before. Angkor Wat is about 400 years. Yeah. And it's been... Angkor Wat is about 400 years. Yeah, it's been... ទីក្រុងគេនេះទីក្រុងឈីនោះនោះឈ្មោះបេឆានបេឆាននេះពេលអឺខ្វេកនេះពេលលំทอดมันนึกยอดเลยมันนึกดอกคือเนี่ยทอดยอดตาเย้เลือกถั่วปีหอยบาดจอบจะแก่นนะผักจุ่งนี่ They didn't do it too late มันด้วยสมัยแล้วเอาเธอการทำใบเมาส์มาไงอู้อู้